តោះថ្ងៃនេះខ្ញុំកនិកានឹងនាំអ្នកទាំងអស់គ្នាទៅស្វែងយល់អំពីបញ្ហានៅក្នុងការភ័យទាំងអស់គ្នាហើយពួកយើងនឹងធ្វើការដោះស្រាយនូវបញ្ហានៃការភ័យទាំងអស់នោះដើម្បីធ្វើការនិយាយជាសាធារណៈរបស់ពួកយើងកាន់តែល្អប្រសើរជំរាបសួរក៏ដូចជាសួស្តីទៅកាន់អ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះស្រុងវិស័យកនិកាសប្តាហ៍ថ្ងៃនាងខ្ញុំជានិស្សិតឆ្នាំទី1នៃវិទ្យាស្ថាន CEO ដែលសិក្សាទៅលើផ្នែកគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងធ្វើការចែករំលែកអំពីវិធីសាស្ត្រនៅក្នុងការលុបបំបាត់ការភ័យនៅកំឡុងពេលនិយាយជាសាធារណៈចំណុចទី1มันបានត្រៀមខ្លួនទុកមុនចំណុចនេះគឺជាបញ្ហាចោទដែលសំខាន់ព្រោះថាបើសិនជាអ្នកទាំងអស់គ្នាអត់បានត្រៀមខ្លួនទុកមុនអត់បានរៀបចំអេរីយ៉ាបត់ឲ្យបានត្រឹមត្រូវអត់បានរៀបចំឯកសារដែលត្រូវធ្វើការឡើងនិយាយឬធ្វើការឡើងធ្វើបទបង្ហាញចំណុចទី2ដោយសារតែមនុស្សច្រើនពេកថើបឯណាគេក៏ភ័យដែរនៅពេលនិយាយចំពោះមុខមនុស្សច្រើនណាព្រោះនៅពេលដែលធ្វើបទបង្ហាញឬការនិយាយជាសាធារណៈចំពោះមុខមនុស្សច្រើនមានកៅភ្នែករាប់រយគូកំពុងតែសម្លឹងមើលយើងតែម្នាក់ឯងរឿងអីដែលថាមិនភ័យសំបីតែខ្ញុំណាក៏ខ្ញុំភ័យដែរតែទាំងអស់គ្នាធ្លាប់ឆ្ងល់អត់ថានៅពេលដែលនិយាយជាមួយមិត្តភ័ក្តិនិយាយជាមួយមិត្តរួមថ្នាក់និយាយជាមួយប៉ាម៉ាក់និងលោកគ្រូអ្នកគ្រូយើងអត់ដែរភ័យទេប៉ុន្តែនៅពេលនិយាយចំពោះមុខមនុស្សច្រើនមនុស្សដែលយើងអត់ដែរស្គាល់យើងបែរជាភ័យនឹងឯងជាបញ្ហាចោតដែលនាំឲ្យយើងភ័យនៅពេលដែលយើងនិយាយចំពោះមុខមនុស្សច្រើនដែលសារតែយើងអត់ដែរស្គាល់គេពីមុនមកផងនោះអញ្ចឹងយើងទៅនិយាយជាមួយគេរឿងអីដែលថាមិនភ័យកុំថាឡើយច្រើនអ្នកសំបីតែម្នាក់ក៏ភ័យដែរចំណុចទី3ជំងឺខ្លាចសង្គមតែជំងឺខ្លាចសង្គមនឹងអីគេឲ្យមិនបងឯងនិយាយថាខ្ញុំខ្លាចសង្គមចឹងបើខ្ញុំដើរលេងក្រៅរហូតហ្នឹងជំងឺខ្លាចសង្គមនៅក្នុងត្រង់នេះគឺមានន័យថាអ្នកទាំងអស់គ្នាដែលជាយុវជនអត់ហ៊ានបញ្ចេញមតិអត់ហ៊ានបញ្ចេញនូវយោបល់ដោយសារតែខ្លាចថាមនុស្សដែលនៅជុំវិញខ្លួនមនុស្សដែលនៅក្នុងសង្គមនឹងអត់ទទួលយកគំនិតឬយោបល់អ្នកដទៃតែសួរថាបើអ្នកទាំងអស់គ្នាអត់ទាន់បញ្ចេញអត់ទាន់បានគិតអត់ទាន់បានបញ្ចេញយោបល់ដែលអ្នកទាំងអស់គ្នាចង់និយាយផងមិនបើអ្នកទាំងអស់គ្នាដឹងថាគេអត់ទទួលយកហើយអីដែលអ្នកទាំងអស់គ្នាកំពុងតែគិតនោះគឺជាគំនិតដែលខុសអញ្ចឹងអាចថាពេលខ្លះគំនិតដែលយើងចង់បញ្ចេញក្នុងនាមយើងជាយុវជនគំនិតដែលយើងចង់ផ្ដល់យោបល់ទៅកាន់សង្គមខាងក្រៅអាចថាជាអ្វីដែលសង្គមខាងក្រៅកំពុងតែត្រូវការដូចគ្នានៅចំណុចទី4គឺចំណុចចុងក្រោយគេគឺសម័យលទ្ធផលខ្ពស់ពេកអ្នកទាំងអស់គ្នាធ្លាប់សម័យលទ្ធផលខ្ពស់ពេកហើយនៅពេលដែលលទ្ធផលនឹងអត់បានដូចអីដែលអ្នកទាំងអស់គ្នាបានគិតទុកឬក៏អត់ដូចអីដែលអ្នកទាំងអស់គ្នាបានប៉ងទុកណាយើងនឹងមានអារម្មណ៍ថាបាក់ទឹកចិត្តហើយជាពិសេសនឹងគឺភ័យអញ្ចឹងនៅពេលដែលឡានធ្វើបទបង្ហាញឬការធ្វើការនិយាយជាសាធារណៈនឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាគិតហើយអ្វីដែលអ្នកទាំងអស់គ្នាបានព្រមទុកនឹងគឺវាល្អអ្វីដែលអ្នកទាំងអស់គ្នាបានស្រាវជ្រាវនឹងនឹងត្រូវនឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យក៏ប៉ុន្តែបើសិនជាលទ្ធផលដែលអ្នកទាំងអស់គ្នារំពឹងទុកអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែស្រាវជ្រាវអ្វីដែលបានសិក្សាស្រាវជ្រាវអ្វីដែលបានស្វែងយល់នឹងមិនមែនជាគំនិតដែលគណៈកម្មការឬក៏ទស្សនិកជនកំពុងតែត្រូវការអញ្ចឹងគេអាចឲ្យអ្នកទាំងអស់គ្នាធ្លាក់បាននេះហើយជាមូលដ្ឋានមូលហេតុដែលនាំអ្នកទាំងអស់គ្នាភ័យហើយអាចថាដោយសារតែយើងសម័យលទ្ធផលខ្ពស់ពេកនៅពេលដែលយើងឡើងទៅធ្វើបទបង្ហាញឬក៏ឡើងនិយាយជាសាធារណៈហ្នឹងមានចំណុចណាមួយផ្លៀងផ្លាត់វាក៏ជាកត្តាដែលនាំឲ្យយើងភ័យដែរយើងដឹងហើយថាបញ្ហាទាំងអស់ហ្នឹងគឺជាបញ្ហាចម្បងដែលនាំឲ្យពួកយើងភ័យនិងពួកយើងធ្វើមិនបានល្អនៅកំឡុងពេលនិយាយជាសាធារណៈចុះហេតុអីក៏អ្នកទាំងអស់គ្នាអត់គិតរកវិធីដើម្បីដោះស្រាយអញ្ចឹងថ្ងៃនេះផងដែរនាងខ្ញុំកនិកានឹងចែករំលែកនៅបទពិសោធន៍ដើម្បីដោះស្រាយនៅបញ្ហាការភ័យនៅក្នុងការនិយាយជាសាធារណៈរបស់នាងខ្ញុំចំណុចទី1ព្យាយាមដកដង្ហើមមួយមួយបានន័យថាមុននឹងឡើងធ្វើបទបង្ហាញឬក៏មុននឹងឡើងធ្វើការនិយាយជាសាធារណៈហ្នឹងណានៅពេលដែលនៅក្រុមឆាកអ្នកទាំងអស់គ្នាត្រូវតែសម្រួលអារម្មណ៍ដកដង្ហើមមួយមួយដើម្បីធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាបាត់ភ័យនិងមានការត្រៀមទុករួចជាស្រេច
ចំណុចទី2គិតវិជ្ជមានត្រូវគិតថាខ្ញុំអាចធ្វើបានអ្វីដែលខ្ញុំបានលើកឡើងអ្វីដែលខ្ញុំបានស្រាវជ្រាវនឹងគឺជាចំណុចដែលអ្នកទាំងអស់គ្នាកំពុងតែត្រូវការអញ្ចឹងខ្ញុំគិតថាខ្ញុំអាចធ្វើបានខ្ញុំអត់ភ័យខ្ញុំអត់គិតថាខ្ញុំអន់ខ្ញុំអត់មានសមត្ថភាពជាពិសេសហ្នឹងកុំគិតថាដៃគូអ្នកទាំងអស់គ្នាខ្លាំងជាងអ្នកទាំងអស់គ្នាត្រូវគិតវិជ្ជមានព្យាយាមគិតវិជ្ជមានអ្នកខ្លះអាចថាគាត់ព្យាយាមគិតអវិជ្ជមាននៅពេលដែលឃើញថាដៃគូរបស់គាត់ហ្នឹងរៀងមានឥទ្ធិពលមកលើពួកគាត់ប៉ុន្តែការគិតបែបហ្នឹងនឹងធ្វើឲ្យអ្នកទាំងអស់គ្នាបាក់ស្បាត់និងមានការភ័យខ្លាំងចុះព្យាយាមគិតវិជ្ជមានមិនថាដៃគូអ្នកទាំងអស់គ្នាមានស្ថានភាពបែបណាក៏ដោយប៉ុន្តែត្រូវគិតថាខ្ញុំខ្លាំងខ្ញុំអាចធ្វើបានអានេះគឺជាកត្តាជំរុញដែលធ្វើឲ្យអ្នកគ្នាមានទំនុកចិត្តនៅក្នុងការនិយាយជាងមុននឹងចំណុចទី3ត្រៀមខ្លួនទុកជាមុនត្រៀមខ្លួនទុកជាមុននឹងបានន័យថាអ្នកទាំងអស់គ្នាត្រូវតែរៀបចំឯកសារសមជាមួយនឹង script ដែលអ្នកទាំងអស់គ្នាត្រូវឡើងនិយាយត្រូវឡើងធ្វើបទបង្ហាញនឹងត្រូវការឡើងធ្វើនិយាយជាសាធារណៈត្រូវសមឲ្យបានច្រើនដងដើម្បីឲ្យមានការចាំមាត់នឹងការនិយាយដោយរលូនហើយជាពិសេសទៅត្រូវត្រៀមខ្លួននៅកន្លែងដែលអ្នកទាំងអស់គ្នាត្រូវឡើងធ្វើបទបង្ហាញនឹងដើម្បីឲ្យអ្នកទាំងអស់គ្នាសមជាមួយនឹងបរិយាកាសមួយនឹងសមជាមួយនឹងបរិយាកាសនៅកន្លែងបទបង្ហាញដឹងថាកន្លែងណាក្លុកក្លែកន្លែងណាអញ្ចឹងអាចកាត់បន្ថយការភ័យរបស់ពួកយើងមួយកម្រិតទៀតដោយសារតែយើងបានត្រៀមខ្លួនទុកជាមុននឹងចំណុចចុងក្រោយហ្នឹងជឿទៅលើខ្លឹមសារនឹងការបកស្រាយរបស់យើងថាពិតជាត្រូវហើយបើយើងបកស្រាយគឺយើងជឿជាក់លើខ្លួនយើងយើងប្រកាន់គោលចំហដែរប្រកាន់ខ្ជាប់ថាការបកស្រាយរបស់យើងប្រធានបទរបស់យើងហ្នឹងគឺជាប្រធានបទដែលត្រឹមត្រូវនឹងអាចផ្ដល់ប្រយោជន៍ដល់អ្នកស្ដាប់និងគណៈកម្មការដូចគ្នាអញ្ចឹងយើងត្រូវតែជឿជាក់ថាអ្វីដែលយើងបានលើកឡើងអ្វីដែលយើងបានបកស្រាយហ្នឹងគឺមានឥទ្ធិពលចំពោះអ្នកស្ដាប់ឲ្យពួកគាត់យកទៅអនុវត្តជាចុងក្រោយខ្ញុំកនិកាសូមអរគុណនិងសូមគោរពលា